anh thò mặt bàn lại. Ê, ê, miếng cá nghe ơi. Ê, này, bỏ. Mình bay ngay. Nè, vía mà thơ, mà đâm là bò nó không đầy nhóm này. Hay nhóm ôi, vía đói chứ, vía phẩm đói này. À, nắng. Chụp. À, lâu bò xua. Chế sạp kia nữa. Bò xua thà. Thơ bò kia nè, bò chế mau bò phê mơ nè, kì mê nè mò ấy nè. Bò anh kết mơ. Nè, nè. Mà chị nó không đầy nhóm, hay nhóm hướng anh nhóm mình khắng à bò. Đầy nhóm á. À lâu bò xua bị đâm từ bông mau về mình bay hai bàn. À lâu anh chê bò. Hay đập bê lấy nhóm nó khuyên đạp. À lâu mày chê chớ này. Nhóm khó là chong xua bằng anh thay anh chê. Ta cái thơ là bó á. Cái thơ nó khang đầy mà khang tiết được rồi. Cái thơ nó khang đầy khuôn anh. Bà xin chỉ cái thơ là bó á bò. Hì hì. Đạo mà chốt vậy. Anh đi đẹp đạp đâm đầy cô luôn hả? Ừ bò. Hay bà anh chứ là bó mà thơi cái nè. Ồ, bọn chong vì bật nó nghe. Nè, bọn thao do đầy cô bọn họ trẻ là bọn phân nó nghe. Thế bà ấy bật mạch và phân em chỉ cho tiền hỏi ngay. Mà anh bật chứ nhưng mà anh ấy cho tiền. Ừ, ngay cho anh ấy mình chơi thơ phân luôn anh tiền. Phân mục tiền bọn anh ấy chỉ hỏi ngay chứ vì bà ba ôn. Hay tiền anh chất cái này hay phân cho tiền. Thả mũi hay mà anh bật chứ nhưng cho tạm nè. Ừ, hay cho anh ấy đưa khoát phân mà mày. Anh ấy chỉ cần một tiền bọn bọn họ tại đây ngay đây anh tìm bán này. Mà tô vu mau thông bọn họ tại đây bán này anh mình vô bọn khá vậy. Phân mà cái nổ bọn này phân đi tầm môi năng. Hay mà anh bắt chân em cho tao phần lọt nè. Hay cho phân này một tiền hồi nãy miếng hồi nãy mình thơ phân chi. Mấy trăm bác chi cho đây bọn thế ấy. Anh ấy khách đây chọp cái này ấy. Đây mà thì hết mà nè ấy. Bây chọp cái này ta khang đi khang bọn bọn vô lắm. Chẳng hả bông ở đây này chi cát đi. Tìm mũi chi tao đây hơi cho hơi lang hơi tờ khang đây ở này à. Liên dư đây bông cái tìm bông nè. Nói chất cái này vô anh. Anh cho anh đang thả bảy miên chỉ đằng chân sóc mên ta nè. Hồi thật đây cái chất là khỏi đá bảy ngọt tay vô đây tui mến. Cho đây tao hụt mến. Này hồi nãy anh khmer như nè. Công mong xong đây lôi đã bông bê nha. Bông dễ sửa bua phép sửa bua là anh xong đây mong đôi hướng thơ mà mấy. Khmer chá cho ông của mẹ và nhóm thơ chân là bảy miên bảy khăn hả chả. Alo, anh thơ thử, anh thơ thơ từ là khang đây rồi này, còn mỗi tao mà papo đây bó mà này phụ bóng còn mà anh từ papo đây bỏ này đấy. Bây giờ đây, còn đặt đây vẫn đang sao? Chắc là khỏi đây em đại khơi chứ nè. Đã bay chẳng bay hua hai mỏng ấy. Họt miên hua hai đây ổn, anh còn mòn dây hướng hua hai, còn anh chi mau họp cho nam ấy. Bong mình thá chặt tục thắn nè, ọc côn bong mà nè anh tao. Đây rồi, ao chi mà tao mau thằng miên bạn đây hòa ngay đúng không? Nhưng mà đang thử vậy thôi mà chứ đây anh cho tao phải lọt nè lời nắng nè. Chúng mục tiêu này anh thử. Ở đây mình chơi thơ phâu luôn anh nữa. Mục tiêu của bạn này thơ thử. Mà anh có phép cái này mà ngay bị ngay tụng môn này đi. Lên màu chọn bất cập bất chân mộng. Đây bó bóng. Bọn chọn bất bí nào của bạn này. Bà chăm tụi phép với ổn chân. Bọn thơ ấy mua chứ bó bóng thử xong một anh xin mẹ. Đây bó bóng anh mấy. Bó xin thì nhóm hao khung khung bó bó hát. Đây mà đẹp bẹt cả đà. Đây xa cái này ở miền bó bó anh thật ơi. Này. Ở đây cũng chơi thành giấy á. Thằng này bó bóng ấy. Nè, bà cô là sao là bóng bó bóng ấy. Bà em anh quá chứ bác nữ. Ê, bọn anh đấy, xâm khánh bọn trong thơ. Chất khang cái này mà đo mà nè ấy nè, nhóm còn phẹp. Bây giờ tại nhóm thơ với nhá, phẹp phẩm tha nhóm lắng. Tớ thơ ấy thơ tớ ôn, còn anh không mê dần non khối thế. Bắt tớ, chẳng bắt cậu bắt tớ, hay ngọp tớ dọc đây hết ta. Nè, còn dùng đây lôi vết nhá. Nó không mê sao vậy mà lôi à, trong thơ ấy thơ không. Tâm ta thông toàn bắt khăn thật đo hông, thương tụt đây lôi. Bạch score cái này, bạch hộp cái này của bạn. Mà mình đừng chẳng. Ôi hộp lâu luôn ai tao. Ai không ai chi ăn vậy ở đây hết đâu. Mà chẳng thử lùi đi nè. Chị đang dù ạ thông sao vậy. À phải này chất khang dân đừng thấy vô là bóng vô ấy là bật. Thơ ra những chìm tô ca đừng. Này cái hình xuyên mẹ. Ừ. Mà chẳng. Đang chuột xây cái. Nơi mùi kia nơi chất kia dù tới tự chuột ở hình chăng ấy. Lâu muốn đi mẹ. Ừ. À phải chìm tô ở đó nè. Đó thả đây cột. Đây quạt mà. Nhưng đến. Vì à năng việc đây quạt thì còn là phlâu năng dương chi mà vô hay. Chẳng nghĩ thật. Đây vì chọp kia phụ mà tôi vì chọp kia vì miệt đây dương đá hay là còn bật lần chất ở lý nhỏ miếng phlâu chi hả. Ta đăng vậy thôi mà chứ nè. Thì tha à phlâu mục năng à phlâu đã cho tia dương họ đó năng à. À phlâu dương chi mà tôi ở đó năng. Bà anh chơi ở đó năng. Mấy con thổ bật. À đăng. Đừng chua xây kia kế. Hay còn hai mà chưa. Thả bật lên áo chi hay tịch đây tịch ấy quạt ấy nè này vậy khang khang chẳng mong vậy lăng mà đồng hoang hay lấy những cặp bông là tha mày má thơ là bông mà thơ là bông quạt do mà vậy bạch họp an khi ấy tia thấy bời ngõ bé à so họp lâu thắm mấy à lâu chỉ họp cho nam ấy mà thơ ấy như nè bật là bông hay về tham mày tiệt chi tịch đây bao quạt ở lý nhà lấy tịch đây tiệt thả bật lên áo chi lên áo ấy vậy lấy những cặp tha bạch họp an khi tia đây thơ là bông anh ấy thấy giờ đặt bông để thao cả ở đây ta ta thơ là bong mà mà ai nơi bong kia rồi
ខឹងអាស្អីអាផ្លូវមកយកហើយដាក់មកបាញ់ខាងតិចហើយមិនធ្វើចឹងឯងមកថៃទៀតអាកាន់លឺរីអូហើយខ្លាំងហក់មកចុះមកដល់ដេញហេហើយមិនជីករបងនោះហ្នឹងជីករបងនោះហ្នឹងហ្នឹងហើយផ្លូវខ្ញុំជីអត់បានឥឡូវធ្វើរបងមកកុំឲ្យពិបាកអ្នកជិតខាងគ្នាសោះហ្នឹងចុះនៅមួយគ្នាយូរហើយជិតគ្នាយូរហើយស្អីហ្នឹងបិទផ្លូវហើយក្មេងជីកក្រួយសោះហើយមកធ្វើសម្ដីខ្លាំងខ្លាំងដាក់អញទៀតណាក្មេងជីកក្រួយហ្នឹងបងចុះក្មេងហ្នឹងវិញជីកក្រួយឯងបងពួកខ្ញុំប្រមាណក្មេងជីកក្រួយហ្នឹងវាគ្រាន់បើជាងចាស់ភ្លឺមាននឹងខ្សោយអីដែរណាហើយនិយាយណាគេភ្លឺអញណែភ្លើនេះដែលមកជីករបងនៅក្នុងដីអញនោះហើយមើលមើលបកគោរបងនោះនោះអានេះក្នុងដីអញណាអាហ្នឹងមិនបកគោមិនបកគោព្រំដីទេបងបកគោរបងបកគោរបងហ្នឹងណាសម្រាប់នេះផ្លូវនេះទេហើយបងឯងស្អីគេគ្រាន់តែខ្ញុំជីផ្លូវហ្នឹងចង់10ឆ្នាំជាងឯហ្នឹងហើយដឹងខ្លួនដែរថាជីផ្លូវហ្នឹង10ឆ្នាំជាងខ្ញុំមិនអត់ដឹងហើយគូយល់អញនេះដែលអញឲ្យឯងជីនៅលើដីអញ10ឆ្នាំជាងអញអត់និយាយអីអូដីបងឯងខូចប៉ុណ្ណាហ៎ដីបងឯងមិនដីខ្ញុំទេចុះដីហ្នឹងមិនដីខ្ញុំដែរចុះខណ្ឌដីហ្នឹងណាយើងទាំងពីរនេះអាបានប្រងព្រៀងគ្នាឲ្យគេធ្វើផ្លុងហ្នឹងយល់អត់ណាឥឡូវបងប្រាប់ដីហ្នឹងណាចែកមកគឺមានព្រំបន្ទល់ច្បាស់លាស់ហើយអនឯងធ្វើលបងណាក៏អនឯងអត់មានសិទ្ធអីមកជីចូលដីបងដែរអនឯងធ្វើទៅខាងដីអនឯងនោះដីខ្ញុំតាមានធ្វើចូលដីបងឯងណាមុនហ្នឹងណាមិនបាច់ដីបងកាលមុនណាខ្ញុំឲ្យគេធ្វើលបងនេះដោយសារនឹកឃើញអីយើងនិយាយគ្នាហើយថាផ្លុងនេះណាយើងធ្វើជីទាំងអស់គ្នាកាលពី10ឆ្នាំជាងមុននោះហើយបងឯងក៏បានសន្យាថាផ្លូវនេះយើងជីទាំងអស់គ្នាឲ្យមានបញ្ហាថ្ងៃក្រោយយើងអ្នកជិតខាងគ្នាដល់ពេលឥឡូវទេគេជីមកធ្វើបិទផ្លូវឯណាផ្លូវបងឯងកណ្ដីនឹងដីទាំងពីរនេះហើយហើយខ្ញុំធ្វើទាំងធ្វើនឹងសល់ដីបងឯងខ្លះទៀតនេះតាមពិតខ្ញុំត្រូវធ្វើលើពាក់កណ្ដាលផ្លូវហ្នឹងហ្មងណាវាមិនដែលមានច្បាប់ម៉ែអាណាមកធ្វើនៅលើដីគេទេហើយកុំចេះថានិយាយពេកអាហ្នឹងដីបងឯងអើបងឯងមានផ្លង់អត់ថាដីបងឯងហ្នឹងផ្លង់មានតាផ្លង់ចេញមកហើយទីទៀតចេញមកហើយផ្លង់ឥឡូវទៅយកផ្លង់ហ្នឹងហើយហើយយកផ្លង់ខ្ញុំមកមើលដឹងហ្នឹងឯងបើចាំមកនិយាយគេនៅដល់ខ្លួនណែតុងប្រពន្ធទាំងឯងនឹងកុំបានសម្ដីបាននេះពេកមកធ្វើដីនេះបើជីករបងនៅលើដីគេហើយបើមិននិយាយគឺខ្លាំងហ្មងយល់បើខ្លាំងដកបកគោរបងនឹងចេញហើយទៅធ្វើនៅលើដីនេះឯងមានទេត្រូវដកផ្លង់ខ្ញុំជីហត់បានហ្នឹងហ្នឹងខ្ញុំធ្វើបន្តិចហ្នឹងខ្ញុំចូលតែបន្តិចហ្នឹងឥឡូវអានឯងបើថានេះតោះហាមួយភូមិមកនិយាយគ្នាឲ្យច្បាស់ថាតើធ្វើអញ្ចឹងវាសមអត់វាត្រូវអត់តោះហាមកខ្ញុំនៅធ្វើចង់ហាវទៅហាវអានេះដីខ្ញុំខ្ញុំច្បាស់ថាដីខ្ញុំអញប្របាននិយាយមួយអាក្មេងចកលគ្រូនិយាយចេះស្ដាប់គ្នាមែនចាស់អស់ចាយគេអាចអញ្ចឹងអាអញឥឡូវចង់ម៉េចចង់ម៉េចទៅហាវមេភូមិមកទៅទៅហាវមេភូមិទៅដល់តឡាការប្រហែលអញវាឆ្អែតចិត្តពេកចាចាចូលទៅវិញអញមិនគួរណាដែលអញខំធ្វើពើមកមានអ្នកចិត្តខាងអាចឆ្កែអញ្ចឹងអញមានរឿងឯងខំដុំអញឈឺចាប់ខ្លាំងពេលដែលអញឈឺអីឈឺអីគេនេះអាណាអ្នកឈឺនេះប្រពន្ធខ្ញុំឈឺមិនតមិនតនឹងបានចូលទៅហើយបងឯងលើកលើលើកលបងខ្ញុំយកមកបិទលបងលបងអោបងឯងទុកហ្នឹងចុះហើយចឹងនឹងមកផ្លុំមុខទេហែងនោះហើយចាហេតុអីបងឯងមិនជីកាត់មុខទេអីខ្ញុំនឹងដល់ក្រោយជីតាមខ្ញុំយល់អានេះវាផ្លូវអានេះតែខ្ញុំតែខ្ញុំវាមានតែក្រោយមួយទៀតហើយចាឯងមិនជីអែបមកទេហែងបើជីកាត់ចាំបាច់ទៅផ្លុំនៅហ្នឹងឯងចាំបាច់ទៅជីអែបទៀតទៀតគ្នាម្ដងពីរដងខ្ញុំបាច់និយាយច្រើនទេហែងធ្វើធ្វើបាទខ្ញុំធ្វើហើយចង់ចេញចូលប៉ះពាល់មួយដីហើយនេះតែឯងដកយកទៅជីកន្លែងខាងហើយភ្លាមបើដកទៅដាក់លើផ្លោមហ្នឹងហ្នឹងអត់មានមកដាក់ក្នុងដីខ្ញុំទេអត់មានណាមកធ្វើចឹងទេអញប្រាប់ថាអត់ឲ្យឯងធ្វើលបងហ្នឹងទេចាំទេអញធំអត់បានឡើយហេមានការងារអូនហេនេះបងបាញ់ហើយនេះវាមកធ្វើមកដាំលបងនៅក្នុងដីខ្ញុំនេះហើយខ្ញុំឲ្យវាដកចេញវាអត់ព្រមដកឯណាអាហ្នឹងមកជុំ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 ឥឡូវបងសួរចេះស្ដាប់គេទេបងសួរថាបងគេនេះចេញមកព្រលឺមកនេះគេមានអ្នកមកហើយហ្នឹងបងឯងគិតមើលនេះបងឯងជួយមកជីកនៅក្នុងដីខ្ញុំហើយខ្ញុំរឿងអីខ្ញុំមិនខឹងហ៎បងដីខ្ញុំឥឡូវបងសួរពីដើមដំបូងមកវាមានបញ្ហាឲ្យបានដល់ជីកតាមព្រំចឹងតាមដីមានព្រំហើយឥឡូវលើកបាត់គ្នាមិនដីខ្ញុំខ្ញុំឲ្យគេជីកកាត់ពីមុនមិននិយាយច្បាស់យើងថាយើងຕົកជីកមួយគ្នាក្នុងផ្លូវហ្នឹងណាផ្លូវហ្នឹងជីកមួយគ្នាបាទនិយាយប្រាប់គាត់ថាដីហ្នឹងមិនបងខ្ញុំប្រាប់បងឯងណាផ្លូវហ្នឹងមុនវងវាអត់មានផ្លូវទេតែត្រូវធ្វើផ្ទះពូខ្ញុំនេះហើយខ្ញុំវាមានផ្ទះដល់ក្រោយហើយផ្លូវហ្នឹងត្រូវជីកទាំងពីរនាក់អញ្ចឹងបងខ្ញុំបានន័យថាផ្លូវហ្នឹងដីទាំងពីរនាក់ម្នាក់ពាក់កដែលហើយដីហ្នឹង10ឆ្នាំជាងហើយផ្លូវហ្នឹងតែពេលឥឡូវគាត់ចេញមកធ្វើបាត់ផ្លូវឯណាអត់ឲ្យពូខ្ញុំជីកបងឯងគិតមើលមើលសមអត់មិនខ្ញុំចែកចិត្តមកនិយាយមើលពេលអាក្មេងជីកក្រោយវានិយាយមកអត់ដឹងអាណាអត់វាអត់ដឹងគុណតែគេខំជួយធ្វើណែ
ផ្លូវហ្នឹងបងវានិយាយទៅគឺខ្ញុំយល់មុខប្អូនអ្នកចិត្តខាងឲ្យជីអត់និយាយអីទេតែរាល់ថ្ងៃហ្នឹងខ្ញុំវាពិបាកពេកខ្ញុំគេងថ្ងៃអត់ដែរបានទេបងម៉ូតូវ៉ោចុះវ៉ោឡើងរហូតហើយខ្ញុំវាពិបាកពេកខ្ញុំត្រូវការគេងថ្ងៃគេងអីដែរខ្ញុំបិទផ្លូវទៅឲ្យជីទៅខាងដីគេទៅគេអត់ព្រមអញអត់ដេកអីយ៉ាអញដែរបានទៅក្រោយអត់ដែរក្រោយទេហើយនៅហ្នឹងអញមិនដេកនៅនេះអញដេកនៅមុខដែរតែអញក៏នៅមុខដែរគ្រាន់តែអញមានផ្ទះនៅក្រោយមួយទៀតតាចុះឡូវបងសួរឥឡូវអាដីហ្នឹងតាំងពីដើមមកវាមានផ្លូវចឹងទៅដល់ក្រោយយ៉ាងមែនហ្នឹងហើយផ្លូវវាមកទៅផ្ទះខ្ញុំហើយដីហ្នឹងដីហ្នឹងវាម្នាក់ពាក់កដាលមែនបាទផ្លូវហ្នឹងម្នាក់ពាក់កដាលហ្មងបងឥឡូវអញ្ចេះបងហើយដល់ពេលហើយខ្ញុំនឹកឃើញថាអើបងនឹកឃើញថាផ្ទះខ្ញុំឥឡូវមកយាយច្រើនទេខ្ញុំគ្រាន់តែចង់សួរបងឯងថាអញ្ចេះតើគេធ្វើលបងណាគេធ្វើនៅខាងដីមួយខាងទៀតឬក៏គេធ្វើនៅខាងដីខ្លួនឯងបើសិនជាគេធ្វើលបងណាបងខ្ញុំគ្រាន់តែចង់ដឹងតែប៉ុណ្ណឹងបើសិនដែរដូចថាអ្នកខាងនេះធ្វើលបងហើយយើងអត់មានបានជួយធ្វើគេអញ្ចឹងគេដាក់តាមព្រំគេមកហើយដីបងឮមិញថាម្នាក់ពាក់កដាលហ្នឹងលើផ្លូវហ្នឹងអានេះខ្ញុំធ្វើដល់អញ្ចឹងបើគេធ្វើអត់ឲ្យជីទៅក្រោយធ្វើចំព្រំម្នាក់ពាក់កដាលហ្មងចឹងហើយបើថាមិនលឺណជ្រុលអ្នកខាងនេះតវ៉ាគេអាចនឹងចូលមកខាងមកទីទៀតព្រោះខាងគេគេអ្នកចំណាយលុយធ្វើខ្ញុំអ្នកធ្វើរបស់ដល់អញ្ចឹងយើងអត់មានអីដែលជួយគេយើងអត់ត្រូវជំទាស់គេបានទេព្រោះគេអ្នកធ្វើលើព្រំរបស់គេបងនេះព្រំមុននេះអានេះគេធ្វើថាអានេះព្រំខ្ញុំតាមប៉ុណ្ណឹងទេអានឹងគ្រាន់តែខ្ញុំធ្វើឲ្យវាមានបកគោលកុំឲ្យថាធ្វើលើផ្លូវទៅវាអក្រក់មើលអត់ទេអត់មិននៅតែអត់ស្មានបងឯងខ្ញុំអត់យល់ស្របទេដាច់ខាតបើថាធ្វើបើថាខ្ញុំយល់ខ្លាំងផុតធ្វើឲ្យចំព្រំខ្ញុំមិនដាច់ធ្វើលើដីខ្ញុំទេឥឡូវខ្ញុំទៅនិយាយមួយមេភូមិខ្ញុំសួរឲ្យច្បាស់ហើយចង់ធ្វើអីធ្វើឲ្យច្បាស់ទៅបានតើទៅចុះឡូវអូនឯងគិតមើលបងមកយល់ដីម្នាក់ពាក់កដាលឡូវខាងនេះទីហោថាដីផ្លូវដើរអញ្ចឹងណាអញ្ចឹងនេះពាក់កដាលម្នាក់ចាហៀងខាងនេះមកអូនឯងវាមិនសំខាន់ទេបងខាងនេះមកខាងគេតែឥឡូវបងអូនឯងបិទចិត្តពីត្រឹមនោះមកអញ្ចឹងគេមានអីជីហើយអ្នកផ្ទះអ្នកក្រោយអត់គ្នាកូនដល់ដីខ្ញុំទៀតហ៎បងហ្នឹងដល់ដីខ្ញុំបញ្ហាធំផ្លូវបើយើងនេះជួយអនុគ្រោះគ្នាព្រោះឯងវាព្រមជាប់គ្នាមែនតែផ្លូវនេះផ្លូវអូនឯងក៏រៀងចិត្តទលាយតិចជួយបើកឲ្យគេដល់ឥឡូវមកបាត់ចឹងអត់កើតទេអូនអើយដេកយប់ដេកថ្ងៃដេកថ្ងៃហើយបើអូនចេះហើយបើអូនឯងបាត់បើអូនឯងថាដាច់ខាតអត់ព្រមអញ្ចឹងអូនឯងបាត់ទៅត្រឹមនេះទៅទុកឲ្យប្រឡោះគេដើរប៉ុណ្ណឹងទៅក្រោយទៅអត់អីសម្រាប់ថាឥឡូវហ្នឹងព្រំដីនៅហ្នឹងហើយយើងយកសពទាំងអស់នេះឥឡូវយើងថាព្រំដីពាក់កដាលហើយឥឡូវអូននេះយកមកដាក់ទៅវាចូលមកអត់តនេះទេអញ្ចឹងយើងអាចបើកឲ្យគ្នាចូលទៅក្នុងផងព្រោះឯផ្ទះនៅក្នុងវាមានដែរឥឡូវអត់អីបើកឲ្យជីតាមធម្មតាទៅមានអាណាគេទៅធ្វើលបងហ្នឹងហើយមានអាណាដែលចង់បកកចំនួនបងណែចិត្តខាងខ្ញុំល្អចឹងងាប់ហ្នឹងហើយណាស់រកតើមកធ្វើឯកណាពិបាកដេកថ្ងៃមកផ្លែតហ្នឹងហើយផ្លូវជីឡើង10ឆ្នាំជាងហ្នឹងទៅមកពិបាកដេកថ្ងៃចង់និយាយថាឥឡូវអត់អីទេឲ្យតែធ្វើឲ្យតែចំព្រំទៅខ្ញុំក៏មកថាយដែរខ្ញុំខ្ជិលនិយាយថាអត់ថាឯងមួយថ្ងៃហើយតែប៉េឥឡូវអត់អីបងខ្ញុំយល់ហើយឥឡូវប្រហែលថាយើងធ្វើដីនៅលើហ្នឹងយើងដាក់នៅចំកណ្ដាលអញ្ចឹងណាបងឥឡូវអូនឯងចេះទៅព្រោះឯងផ្លូវគេទៅនេះអញ្ចឹងយប់យល់គ្នាអញ្ចឹងអ្នកក្រោយវាអត់អីដើរបើអូនឯងដាក់ចំកណ្ដាលចេះអត់កើតទេអញ្ចឹងធ្វើដូចពីដើមទៅបើថាខាងនេះចេញ1ម៉ែត្រមកខាងអូនឯង1ម៉ែត្រដែរមកដើម្បីឲ្យផ្លូវគ្នាទៅក្រោយចុះបើអូនឯងបិទអញ្ចឹងគ្នាបានផ្លូវណាដើរឲ្យមើលផ្ទះចាបិទចិត្តអស់ហើយហ្នឹងបាច់តែ1ម៉ែត្រទេបងព្រោះថាត្រូវតែផ្លូវម៉ូតូមួយទេតែកន្លះម៉ែត្រក៏បានដែរតែបើថាយើងអត់ដល់អញ្ចឹងយើងជួយអាជាស្រ័យអនុគ្រោះឲ្យគ្នាព្រោះឯងវាយើងអ្នកចិត្តខាងគ្នាបើយើងឆ្លោះគ្នាអញ្ចឹងវាបានអាអ្នកក្រោយដល់ពេលខឹងបិទខឹងបិទអ្នកក្រោយគ្នាបានអីជីដល់ក្រោយបើបិទអស់អញ្ចឹងអត់អីទេបងខ្ញុំយល់ហើយអញ្ចឹងខ្ញុំគិតថាការធ្វើលបងនឹងធ្វើចូលដីខ្ញុំអត់ចង់ឲ្យចូលដីខ្ញុំអញ្ចឹងណាតែអត់អីឥឡូវយើងចេះអត់អីឥឡូវយើងចេះអធិស្ឋានគ្នាទៅហើយមិននៅខាងសពមិនមែនខ្ញុំទៅខាងសពតែបងឯងមកធ្វើអញ្ចឹងមកបិទផ្លូវគ្នាឲ្យគ្នាជីរហងថ្ងៃមិនមែនតិចឆ្នាំណា10 20ឆ្នាំឡើយហើយបងឯងមកធ្វើអីតែអត់អីឥឡូវប៉ុណ្្នឹងបានអត់ចុះខ្ញុំអត់មានអីទេខ្ញុំជួយពុនខ្ញុំមានអីមួយថ្ងៃមកឥឡូវមិនអត់គ្រោះឲ្យគ្នាទៅវិញទៅមកកុំឆ្លោះគ្នាព្រោះឯងយើងអ្នកចិត្តខាងគ្នាអញ្ចឹងបើឆ្លោះគ្នាវាមានអីដល់យើងបាត់ចឹងទៅអាអ្នកក្រោយគ្នាអត់មានអីដើរទៅអត់អីបងឥឡូវខ្ញុំយល់ហើយដល់អញ្ចឹងបងពីរអ្នកស្រួលគ្នាមិនបើថាមិញបច្ចេកគ្នាវាលើសខ្វះអីឥឡូវ
សុំទោសគ្នាទៅកុំឲ្យថាយើងចិត្តខាងគ្នាដល់ពេលយើងអញ្ចឹងទៅវាបែកបាក់សាមគ្គីហ្នឹងហើយយើងផ្ទះជាប់គ្នាអញ្ចឹងទោសហងដែរបងណាខ្ញុំក៏សុំទោសដែរតាមពិតខ្ញុំក៏មិនចង់ដែរតែណាបងឯងចេះអញ្ចឹងខ្ញុំវាចេះខឹងមកពេលហើយហ្នឹងហើយអត់ទេបងយើងនៅហោអាងគ្នាធម្មតាតែបងឯងចេះអធិស្ឋានគ្នាបន្តិចជួយទៅប៉ុណ្ណឹងវាបានហើយពួកខ្ញុំតើអីឥឡូវមិនហេថាធ្វើតាមហ្នឹងអញ្ចឹងចឹងមិនហេថាទុកអាផ្លូវហ្នឹងឲ្យគេដើរផងអញ្ចឹងបាទបងអរគុណច្រើនហ្នឹងហ្នឹង